គេសេនៅលើផុសទេគេថានាងជាបងប្អូនរបស់ពួកអស់ហ្នឹងមិនក៏នាងតែធ្វើរឿងដែលគ្មានប្រយោជន៍បែបនេះហេតុអីក៏ថាគ្មានប្រយោជន៍លោកព្រំទៅជួយមនុស្សទៅមើលថែមនុស្សដែលគេខ្វះភាពកក់ក្ដៅនេះវាខុសដែរអ្ហ៎នាងអរិយាតើពិប្រឹកមិនព្រមហូបអីសោះហើយសំងំតែនៅក្នុងបន្ទប់មិនស្អីរត់ដល់ណាសោះមើលទៅគួរឲ្យបារម្ភខ្លាំងណាស់បើគេអត់ទ្រាំហើយគេអត់ទៅគេមិនដល់ថ្នាំអត់អាហារដល់ហូតដល់ស្លាប់ទេមានរឿងអីក៏មានចុះខ្ញុំជួយច្រើនហើយត្រូវគាត់វាយក៏ត្រូវវាយហើយដែរប៉ុណ្ណោះខ្ញុំថាគាត់មិនដឹងខ្ញុំទៅផ្ទះទេគាត់ចង់បានខ្ញុំណាគាត់ចង់បានខ្ញុំធ្វើជាប្រពន្ធគាត់គាត់មិនហ៊ានដឹងខ្ញុំទៅផ្ទះទៅនេះគ្រាន់តែរឿងហូបចុកលោកចាំបាច់មកបង្ខំខ្ញុំដែរអ្ហ៎ហ្នឹងហ៎ទៅវល់ដល់លោកប្រាប់ថាស្រឡាញ់ខ្ញុំបាក់បាត់នឹងពិតមែនខ្ញុំសុំមិនទទួលខ្ញុំមិនទទួលការស្រឡាញ់របស់លោកបើវាជួយយើងដល់ថ្នាក់នេះជួយជូនខ្ញុំទៅដល់លេងបន្តិចមកទៅតែបន្តិចទៅណាមិនយ៉ាងក៏បានដែរថ្ងៃនេះមានអារម្មណ៍ថាអត់សុខជាងម្សិលមិញទៀតរស់ទៅបន្តិចមកណារឿងព្រះនាងម្ចាស់ក្នុងត្រង់មាសភាគទី18